បាទលោកគ្រូធុនរិទ្ធីអឺដែលជាកូនសិស្សគ្រូធុនសុភាឥឡូវបង្ហាត់ក្រុម Kickboxing មកពីហ្វីលីពីន10នាក់បាទនេះគឺជាស្ទាយបង្ហាត់អឺគុណខ្មែរបែបជំរំបានពីលោកគ្រូធុនសុភាហើយលោកគ្រូធុនរិទ្ធីយកមកតាព្រោះដើម្បីឲ្យអឺពិភពលោកបានស្គាល់បាទគេចង់មកហាត់យោស្ដាយថាខ្មែរយើងហាត់គុណខ្មែរបដាល់យ៉ាងម៉េចបាទអូខេអូខេ10នាក់ទៅតែអ្នកបដាល់អាជីព Kickboxing នៅហ្វីលីពីន